បាទប្រិមត្តជនជាទីគោរពបាទបន្តពីបានជ្រាបរឿងរ៉ាវកីឡាជាតិបាទកីឡានៅក្នុងតំបន់អាស៊ីគ្នាបាទយើងឥឡូវយើងទៅតាមដានរឿងរ៉ាវកីឡាបាល់ទាត់នៅទ្វីបអឺរ៉ុបវិញម្ដងបាទការប្រកួតព្រីមៀរលីកកាលពីយប់មិញបាទព្រីមៀរលីកដែលជាលីកបាល់ទាត់ដ៏ពេញនិយមល្បីល្បាញបំផុតមួយរបស់ពិភពលោកបាទនិងជាឧស្សាហកម្មធំបំផុតលំដាប់ទី4របស់ប្រទេសអង់គ្លេសបាទមានរឿងគួរឲ្យចាប់អារម្មណ៍ទៀតហើយយប់មិញនេះបាទអាសេណលបានប្រកួតចាញ់បាទប៊ឺនលី 0-1 នៅក្នុងទឹកដីខ្លួនឯងបាទក្រោយពេល Granit Xhaka បានរងពីនៃកាតក្រហមក្នុងនាទី56ដោយសារតែទង្វើហឹង្សាលើទីលានហើយប្រធានក្រុមជាអេមរិកអូបាមាយ៉ាងបាទលោតតែតបាល់ជ្រុងចូលទីខ្លួនឯងនៅពេលដែលព្យាយាមជួយការពារក្នុងនាទីទី73បណ្ដាលឲ្យ Burnley បាទឈ្នះ Arsenal ជាលើកដំបូងបាទតាំងពីឆ្នាំ1974មកបាទ Burnley ប៉ Arsenal 15ដងមុននេះអត់ដាល់ឈ្នះ Arsenal ទេបានត្រឹមយ៉ាងច្រើនស្មើ4លើកហើយនឹងចាញ់11លើកបាទក្រុមបង្វឹកដោយលោក Mikel Arteta ពេលនេះបានបរាជ័យក្នុងទឹកដីខ្លួនឯងក្នុងការប្រកួតលីក4ប្រកួតជាប់គ្នាតែម្ដងដែលជាការតាមស្មើកំណត់ត្រាអាក្រក់បំផុតរបស់ខ្លួនឯងបាទតាំងពីឆ្នាំ1959មក61ឆ្នាំហើយបាទ Arsenal មិនដែលប្រទះទេទើបតែឆ្នាំនេះប្រទះម្ដងទៀតបាទចាញ់ក្នុងទឹកដីខ្លួនឯងក្នុងលីក4ដងជាប់គ្នាបាទហើយចុងក្រោយហ្នឹងគឺចាញ់ Burnley ដែលជាក្រុមកំពុងតែយ៉ាប់យ៉ឺនដដាបដដួលនៅបាតតារាងទៀតហើយលទ្ធផលនេះបាទបាននាំឲ្យក្រុម Burnley បានឡើងផុតពីតំបន់កំហុំណែមកចូលលេខរៀងទី17ប៉ុន្តែនៅលើក្រុមលេខ18តែមួយពិន្ទុឯងបាទអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់ហ្នឹងបាទតាំងតែពីលោក Arteta ចូលកាន់តំណែងជាអ្នកចាត់ការនៃ Arsenal ក្នុងខែធ្នូឆ្នាំ2019មក Arsenal រងពីនៃកាតកំហុំ6ដងបាទក្នុងក្របខ័ណ្ឌ Premier League បើធៀបទៅនឹងក្រុមដទៃហ្នឹងគឺច្រើនជាងគេគុណ2បាទ2ដងហើយសម្រាប់បាទ Arsenal ដែរបាទមកទល់ពេលនេះ12ប្រកួតក្នុង Premier League ពួកគេរកបានតែ10គ្រាប់ទេបាទគឺជាតួលេខទាបបំផុតគឺតាំងពីរដូវកាល1981-82មកដល់កាលនោះ12ប្រកួតដំបូងរកបានតែ8គ្រាប់ទេបាទហើយចំពោះការកំហងរបស់ Granit Xhaka យប់មិញហ្នឹងលោក Arteta បាទនៅពេលដែលអ្នកសាព័ត៌មានសួរថាជារឿងដែលមិនអាចទទួលយកបានមែនទេគាត់ថាបាត់ហើយមិនអាចទទួលយកបានទេចំពោះកំហុសការកំហុសយប់មិញZaka បាទយប់មិញក៏អញ្ចឹងដែរដូចជាមិនគួរអីណាទៅបញ្ចេញកំហឹងអីឆេវឆាវដោយមិនចាំបាច់សោះបាទការកំហុសហើយទីបំផុតធ្វើឲ្យហ្គេមប្រែប្រួលបាទលោក Arteta បាននិយាយថា Arsenal បានត្រួតត្រាការប្រកួតទៅហើយប៉ុន្តែដោយសារតែការកំហុសមកធ្វើឲ្យអ្វីអ្វីប្រែប្រួលហើយទីបញ្ចប់ទៅ Arsenal ចាញ់បាទហើយក៏ឡងមកលោក Mikel Arteta បាទក៏ធ្លាប់បានលើកឡើងដែរនៅពេលដែលគេសួរអំពីសម្ពាធរបស់លោកចំពោះការងារហ្នឹងលោក Arteta និយាយថាលោកអត់មានសម្ពាធអីទេចំពោះការបាត់បង់តំណែងសម្ពាធរបស់លោកគឺធ្វើម៉េចឲ្យ Arsenal លេងឲ្យបានល្អកីឡាករលេងឲ្យបានល្អចំពោះការបណ្ដឹងចាញ់ហ្នឹងលោកគាត់ថាវាជារឿងធម្មតានៅក្នុងបាល់ទាត់ទេមុនលោកចុះកិច្ចសន្យាបាទមកធ្វើជាអ្នកចាត់ការ Arsenal ហ្នឹងលោកដឹងរួចស្រេចទៅហើយថាការងារហ្នឹងនៅថ្ងៃណាមួយយូរក៏ឆាប់នឹងត្រូវចែកផ្លូវគ្នាហើយបាទប៉ុន្តែមកទល់ពេលនេះមិនទាន់ដឹងថាឋានៈដឹកនាំ Arsenal បាទនឹងសម្រេចយ៉ាងណានៅឡើយទេបាទចំពោះលោក Mikel Arteta បាទ